និយាយពីការសិក្សាក្នុងពុទ្ធសាសនាមាន3មានសីលសិក្ខាការរៀបចំអយ្យបទនេះបានសំរុំធំត្រូវចរិយាមារយាទនឹងឲ្យវាកុំឲ្យវាឆ្កោមឆ្កងចងេងចងាងអានឹងសម្រាប់ប្រសងជាពិសេសមានញាតិញោមហ្នឹងក៏អញ្ចឹងដែរបងប្អូនបើចងេងចងាងច្រឡំខាមមិនដឹងទិសតំបន់មិនដឹងចាស់មិនដឹងទុំដើរប៉ោឡែទៅវាវេទនាទាំងយើងវេទនាទាំងម៉ែទាំងឪវេទនាទាំងសង្គមដោយសារយើងវាអត់សិលអញ្ចឹងដើម្បីជីវិតចម្រើនហ្នឹងណាដំបូងរឿងរៀបចំអិយាបតហ្នឹងឲ្យបានល្អក្នុងធម៌លោកហៅសីលសិក្ខាទី2សមាធិសិក្ខាឬក៏ចិត្តសិក្ខាក៏បានណាអញ្ចឹងនិយាយពីការគ្រប់គ្រងចិត្តតាមរយៈសមាធិនិយាយស្រួលអញ្ចឹងចុះព្រោះចិត្តហ្នឹងវារំជើបរំជួលកវល់កវាយណាបើយើងមិនបានមើលថែវាទេយើងមើលញាតិញោមថាមានលុយមានទ្រព្យមានកិត្តិយសប៉ុន្តែដេកមិនលក់បក់មិនហើយពិបាកចិត្តចិត្តវាអត់ស្ងប់ចិត្តវាអត់នៅនឹងអារម្មណ៍តែមួយអញ្ចឹងបាននិយាយពីសមាធិហ្នឹងវាមាន40របៀបមកមានយើងតាមដាននឹងហើមចេញនឹងហើមចូលនឹងយើងហៅអាណាបាណសតិញាតិញោមមកសាដឹងសាលឺមានមេត្តាភាវនាចម្រើនមេត្តាចម្រើនចិត្តត្រជាក់ចិត្តល្អចិត្តមេត្តាមិនខឹងមិនគុំគួនណាណាញាតិញោមណាមានកសិនហ៊ានសម្លឹងមើលទឹកសម្លឹងមើលដីអីចឹងក៏មានណាញាតិញោមមាន40របៀបដែលធ្វើឲ្យចិត្តនឹងនៅហើយញាតិញោមគុំគិតថាហេសមាធិទីតលយាយតាប្រសងក្នុងព្រៃអីមែនទេបើចិត្តយើងអត់នឹងនៅក្នុងជីវិតយើងនឹងកវល់កវាយហើយញាតិញោមខ្លះកើតជា stress ដល់ជំងឺ depression នេះណាដោយសាររឿងចិត្តវាអត់សមាធិនឹងឯងញាតិញោមយើងត្រូវរៀនកងចិត្តឲ្យស្ថិតនៅក្នុងផ្លូវត្រូវហ៎ញាតិញោមឲ្យស្ថិតនៅក្នុងអារម្មណ៍ត្រូវឲ្យស្ថិតនៅក្នុងរបៀបគិតត្រូវឲ្យស្ថិតនៅក្នុងចិត្តដែលនាំឲ្យអារម្មណ៍នាំឲ្យកើតជ្រះថ្លាអញ្ចឹងហ៎ញាតិញោមអានឹងបានវាស្រស់ញាតិញោមប៉ុន្តែសមាធិនឹងក៏មិនទាន់អាចរួចផុតពីទុកដែរនេះនៅមានមួយទៀតនៅមានបញ្ញាសិក្ខាអានឹងចម្រើនបញ្ញាឃើញដំណើរហេតុផលនៃជីវិតលះបង់ការប្រកាន់ឃើញថាសង្ខារវាកើតឡើងអាស្រ័យហេតុពេលណាអស់ហេតុវារលត់ទៅវិញដូចជាចកៀងអញ្ចឹងវាអាស្រ័យប្រេងអាស្រ័យប្រឆេះពេលណាអស់ប្រេងអស់ប្រឆេះក៏វារលត់ទៅវិញឃើញសង្ខារជីវិតយើងតាគេទាំងអស់គ្នាហ្នឹងវាអាស្រ័យកម្មចាស់ផងកម្មថ្មីផងឧបនិស័យអន្សមមកភោគបោកបញ្ចូលគ្នាចេញទៅជាបុគ្គលនឹងធ្វើអញ្ចឹងនិយាយអញ្ចឹងឃើញណាអូសัตว์លោកហ្នឹងវាអញ្ចឹងហ៎អញ្ចឹងមិនប្រកាន់មួមឧបាទាននឹងពេលជាប់ជំពាក់នឹងក៏បថយទៅមិនទាន់បានត្រាស់អីដឹងអីក៏ឃើញអនិច្ចាសង្ខារសង្ខារមិនទៀងទាត់មិនស្ថិតនៅក្រោមការប្រកបជាយើងឯងអត់ទេស្អីទាំងអស់ហ្នឹងវាជាផលនៃហេតុទេប៉ុន្តែយើងនៅតែមានឆន្ទៈប្រឹងប្រែងពេញបន់ពេញកសល់ចម្រើនបញ្ញាស្ដាប់ធម៌អញ្ចឹងប៉ុន្តែកំណត់ដឹងថាសង្ខារហ្នឹងវាមិនមែនជារបស់ខ្លួនណាជាអនត្តាហ្នឹងការចម្រើនភាវនានៅការសិក្សាទាំង3ហ្នឹងសីលភាវនាសមាធិភាវនានិងបញ្ញាភាវនាឬក៏សីលសិក្ខាសមាធិសិក្ខានិងបញ្ញាសិក្ខាធ្វើឲ្យជីវិតហ្នឹងបាននឹងនោះញាតិញោមប្រឹងរកទ្រព្យរកលុយរកកាក់រកចំណេះវិជ្ជាប្រឹងទៅប៉ុន្តែចោលឡាវិជ្ជាខាងក្នុងសម្រាប់ដោះស្រាយសេចក្តីទុក្ខនេះចោលម្បានទេញាតិញោមរៀនចប់ដល់បណ្ឌិតពី3ក៏ដោយប៉ុន្តែមិនអប់រំចិត្តនៅកើតទុក្ខនៅមួម៉ៅក្តៅក្ហាយអាហ្នឹងក៏មិនឈ្មោះថាជាអ្នកចេះពិតប្រាកដដែរព្រោះនៅមួម៉ៅក្តៅក្ហាយ